ស្រុកយើងសុខសប្បាយឬមួយក៏រលាយក៏ដោយសារតែអ្នកដឹកនាំប្រជាពលរដ្ឋមិនប្រតិកម្មខ្លាំងក្លានៅពេលណាដែលអ្នកដឹកនាំនាំទៅរកជួសខុសពីឆន្ទៈរបស់គាត់ប្រទេសជាតិនឹងស្គាល់នៅមហន្តរាយយ៉ាងពិតប្រាកដបើយើងលើកអំពីប្រវត្តិសាស្ត្រមកបកស្រាយយើងអាចនិយាយត្រង់ត្រង់ថាវៀតណាមសៀមខ្មែរលាវក្នុងសតវត្សទី20ដើមទសវត្សទី50សុទ្ធតែនៅក្រោមអាណានិគមដូចគ្នាដូច្នេះក្នុងទសវត្ស50ប្រទេសទាំង4ចាប់ផ្ដើមពីសូន្យដូចគ្នាតើឥឡូវនេះប្រទេសទាំងនេះមានការវិវត្តដល់ណាហើយការវិវត្តខុសៗគ្នានេះព្រោះប្រទេសទាំងនេះមានអ្នកដឹកនាំដែលមានសមត្ថភាពនិងចរិតខុសគ្នាយួនគឺមានហូជីមិញសៀមគឺមានស្ដេចភូមិបុលអដុលយ៉ាដិចដែលចេះដឹកនាំស្រុកគេឯខ្មែរនិងលាវវិញយើងអត់មានអ្នកដឹកនាំដែលចេះស្រឡាញ់ស្មោះត្រង់និងចេះប្រមើប្រមូលប្រជាពលរដ្ឋឲ្យចូលមករួមគ្នាដូចនេះហើយបានជាយើងមានការវិវត្តមិនច្រឡំគេគឺមិនទាន់គេអាលម៉ង់គេថាត្រីវាស្អុយពីក្បាលមុនបើខ្មែរយើងចង់រស់តើតែអ្នកដឹកនាំយើងពិនិត្យអត្តចរិតខ្លួនឃើញខុសហើយកែឬមួយយើងត្រូវការរើសអ្នកដឹកនាំថ្មីដឹកនាំថ្មីមានន័យថាយើងត្រូវការអ្នកណាហ៊ានដឹកនាំដោយមានសមត្ថភាពដឹកនាំមានចរិតរឹកជាអ្នកដឹកនាំយើងមិនចាំបាច់ចែងច្បាប់ថ្មីពីចរិតអ្នកដឹកនាំទេព្រោះព្រះពុទ្ធព្រះអង្គបានព្រៀនប្រដៅច្បាស់លាស់ណាស់ហើយថាអ្នកដឹកនាំយើងគ្រាន់តែតាមព្រះពុទ្ធអវត្តទៅនោះគឺវាគ្រប់គ្រាន់ធ្វើឲ្យប្រទេសវិវត្តទាន់សង្វាក់ប្រទេសគេទៅហើយបើយើងជឿថាអ្នកដឹកនាំប្រទេសខ្មែរសព្វថ្ងៃគឺជាពុទ្ធសាសនិកហើយថែមទាំងបានកាន់សិល5ទៀតនោះគឺពិតជាយល់ច្រឡំធ្ងន់ណាស់ពុទ្ធជននេះខ្លះអាចបានធ្លាប់បួសរៀនក្នុងវត្តមែនហើយអ្នកខ្លះមិនបានបួសរៀនធម៌ប្រពុតទេខ្លះទៀតធ្លាប់ធ្វើជាចោរផងប៉ុន្តែអ្វីដែលពួកអស់នេះបានរៀនទាំងអស់គ្នានោះគឺត្រឹមស្ដីកុម្មុយនីសយួននៅក្នុងក្បួនច្បាប់កុម្មុយនីសគេមិនទទួលស្គាល់ជំនឿទេថាជារឿងត្រឹមត្រូវទេព្រោះទោះជាជំនឿគ្រីស្ទក្តីជំនឿអ៊ីស្លាមក្តីជំនឿព្រហ្មសាសនាក្តីឬជំនឿពុទ្ធសាសនាក្តីពួកនេះជាអ្នកមានជំនឿទៅលើទ្រឹស្ដីកុម្មុយនីសចាត់ទុកជំនឿទាំងឡាយថាជាវត្ថុអប្រិយអរូបស្រមើស្រមៃគ្មានធៀបពិតហេតុនោះគេមិនគោរពឡើយតើមូលហេតុអ្វីបានជាយួនហាណូយអាចលេបយកខ្មែរនិងលាវបានគឺព្រោះយួនបានមើលឃើញថាជួនជាតិទាំងពីរនេះមានភាពទន់ខ្សោយអញ្ចឹងយួនត្រូវតែប្រើល្បិចពោះថ្លាន់រឹតឆ្អឹងឲ្យទន់ជាមុនសិនទើបលេបយកតែម្ដងមានន័យថាច្រើនចំនួនមកហើយដែលយួនហាណូយបានបង្កប់នៅចារកម្មរបស់ពួកវាឲ្យមកធ្វើជាមេដឹកនាំខ្មែរនិងលាវរហូតដល់ពេលបច្ចុប្បន្ននេះខ្មែរយើងច្រើនមើលឃើញតែពីមុខវាំងននតែនៅក្រៅឆាករបស់យួននោះគឺយើងមើលមិនសូវឃើញនោះទេនាពេលបច្ចុប្បន្ននេះបងប្អូនគួរតែមើលឃើញហើយថាស្ទើរតែគ្រប់មេបកទាំងអស់នៅក្នុងស្រុកខ្មែរសុទ្ធសឹងតែជាចារកម្មរបស់យួនទាំងអស់សកម្មភាពរបស់ពួកគេគឺសំដែងជាឆាកជុតម្ដងតឹងម្ដងធូរហើយទុកច្រែងគ្នាទៅវិញទៅមកធ្វើយ៉ាងណាឲ្យខ្មែរនិងអន្តរជាតិជឿទុកចិត្តដើម្បីបន្លាយពេលវេលាឲ្យបានយូរដែលជាឱកាសបង្ហូរជួនជាតិយួនចូលមកឲ្យបានកាន់តែច្រើនគ្រប់កំណត់បោះឆ្នោតតាមលទ្ធិប្រជាធិបតេយ្យនៃបណ្ដាប្រទេសសេរីនៅពេលនោះឯងដែលយួនលេបយកដីខ្មែរនិងលាវបានជាស្ថាពរឲ្យស្របច្បាប់ហើយខ្មែរនិងលាវក៏នឹងធ្លាក់ខ្លួនចូលទៅក្នុងគម្រោងសហព័ន្ធឥណ្ឌូចិនរបស់ខ្មោចអាហូជីមិននោះឯង
ធ្វើត្បិតតែនេះគ្រាន់តែជាការធ្វើបទវិភាគទៅលើបញ្ហាដែលស្ត្រីបានរៀបចំទុកក្នុងកំពុងតែអនុវត្តនោះវាមិនមានអំណោយផលសម្រាប់យើងផ្ទាល់ក៏ដោយក៏យើងត្រូវតែមានគំនិតចង់ផ្ដើមនាំមុខឲ្យមានចលនាតបតប្រឆាំងវិញទើបកំហើញរបស់យើងមានន័យយើងមិនមើលស្រាលនៅគំនិតនេះឡើយតែយើងចង់ផ្ដល់ជាយោបល់ដោយសង្ឃឹមថាវាអាចបានជាកម្លាំងជំរុញបងប្អូនជនរួមជាតិឲ្យជួយត្រិះរិះស្វែងរកគំនិតយោបល់ឲ្យបានច្រើនដែលអាចឲ្យយើងយកមកពិនិត្យពិចារណារួមគ្នានិងជ្រើសរើសយកអ្វីដែលល្អដែលមានប្រយោជន៍មកប្រើប្រាស់រួមគ្នាគឺក្នុងន័យនេះឯងដែលយើងសូមឲ្យបងប្អូនចូលមករួបរวมជាមួយយើងកុំឲ្យខកខានកុំឲ្យហួសពេលតាន់យើងត្រូវរួបរวมគ្នាដើម្បីកាត់ផ្ដាច់ឫសគល់ប្រព័ន្ធតកតងការឃោសនាការបោះឆ្នោតបោកប្រាស់ជំនួយសេដ្ឋកិច្ចពីបរទេសប្រាក់បំណុលកម្ចីផ្ដាច់ចំណីអាហារផ្លូវជាដង្ហើមរស់របស់បនចោបនឆ្កែរបស់ចោចោឆ្កែរណបឆ្កែចោជាមុនសិនខ្មែរនៅក្រៅស្រុកនៅក្រៅអណ្ដូងស្ថិតនៅទីខ្ពស់ជាងមើលឃើញបានឆ្ងាយបានច្បាស់ជាងខ្មែរនៅក្នុងស្រុកដូច្នេះខ្មែរនៅក្រៅស្រុកមានភារកិច្ចមួយដ៏សំខាន់គឺត្រូវជួយបំភ្លឺណែនាំបង្ខាត់បង្រៀននិងបំផុសគំនិតជាតិនិយមកសាងគ្រឹះមូលដ្ឋានស្នេហាជាតិព្រមទាំងជួយលើកកម្ពស់ព្រលឹងស្មារតីជាតិដើម្បីរំដោះជាតិមាតុភូមិយកពីដៃខ្មាំងមកវិញឲ្យទាល់តែបានសម្រេចផ្ទុយទៅវិញនៅពេលកន្លងមក38ឆ្នាំនេះពួកខ្មែរក្រៅស្រុកមួយចំនួនធំនៅភ្លីភ្លឺល្ងីល្ងើប្រកាសចាប់មិនឈ្នះរត់ទៅចូលដៃចោលក្បត់ជាតិធ្វើឆ្កែរណបឆ្កែចោលរបស់ឆ្កែក្បត់ជាតិនិងរបស់ពួកខ្មោចព្រាយប្រែតអាបធ្មប់ធ្វើខ្ញុំពួកឆ្កែក្បត់ជាតិជាដំបូងយើងត្រូវកាត់ផ្ដាច់ឫសគល់ខ្សែស្រឡាយនិងប្រព័ន្ធតាក់ទងរបស់វាទាំងអស់គឺរបស់ពួកបនឆ្កែក្បត់ជាតិកែរណបនៃឆ្កែក្បត់ជាតិគឺពួកឆ្កែដំបើក្បាលឱកាសនិយមពីក្រៅស្រុកជាមុនសិនឲ្យបានមុនពេលមហារលកយៈស៊ូណាមីបកដល់ចំពោះរឿងបោះឆ្នោតចិត្តថាការផ្លាស់ប្ដូររបបគ្រប់គ្រងដែលយើងដឹងថាជារបបខូខើរំលោភសិទ្ធិប្លន់យកដីធ្លីប្រជាពលរដ្ឋកាត់ដីកាត់ទឹកកាត់កោះឲ្យសត្រូវក្បត់ជាតិព្រោះក្បត់ប្រយោជន៍ប្រជាជាតិក្នុងច្រើនករណីហើយយើងក៏បានដឹងទៀតថារបបផ្ដាច់ការក្បត់ជាតិឯនេះបានរំលាយគណៈបកជំទាស់ធំគឺគណៈបកសង្គ្រោះចោលឲ្យទៅជាខ្មោចតាំងពីថ្ងៃទី16វិច្ឆិកា2017ព្រោះតែបនផ្ដាច់ការត្រូវការជិះសេះលែងដៃក្នុងការបោះឆ្នោតដើម្បីរក្សាអំណាចខ្លួនគណៈដែលទង្វើនេះបានធ្វើឲ្យពពួកប្រទេសប្រជាធិបតេយ្យសេរីដាក់គំនិតយ៉ាងតឹងរឹងលើបនផ្ដាច់ការស្ទើរតែធ្វើឲ្យពួកនេះលៀនអណ្ដាតហើយនោះស្រាប់តែប្រធានលៀនលែងគណៈបកសង្គ្រោះចោលសំរងទីចេញមុខមកប្រកាសបង្កើតចលនាសង្គ្រោះជាតិមួយនាថ្ងៃទី28ខែមករា2018នៅទីក្រុងឡង់ប៊ីចសហរដ្ឋអាមេរិកដោយមានគោលដៅ5យ៉ាងក្នុងនោះមានការទាមទារឲ្យដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិពីពន្ធនាគារនិងការបង្កើតបណ្ដាញចលនាសង្គ្រោះជាតិនៅក្នុងស្រុកផងជាហេតុធ្វើឲ្យអ្នកនាំពាក្យរដ្ឋាភិបាលអាយ៉ងសុកអេសានស្គាល់ទោះថាជាចលនាអូទៀមបើកឱកាសឲ្យទាបាញ់ចាំទៅបង្ក្រាបក្នុងការបង្កើតចលនាសង្គ្រោះជាតិដោយមិនឆ្លងកាត់គណៈកម្មការអចិន្ត្រៃយ៍គណៈបក្សសង្គ្រោះជាតិបែបនេះបានធ្វើឲ្យតំណាងរាស្ត្រមួយចំនួនមិនសប្បាយចិត្តនិងមិនគ្រប់គ្រងឡើយឯការផ្ទុះវោហារស័ព្ទរវាងអ្នកគ្រប់គ្រងនិងអ្នកមិនគ្រប់គ្រងបានធ្វើឲ្យលោកជាមសុកនិងលោកម៉ាហឺនធ្វើការអធិប្បាយពន្យល់អំពីមូលហេតុនិងអំពីផលវិបាកយ៉ាងក្បោះក្បាយនិងអំពាវនាវឲ្យអ្នកគ្រប់គ្រងកុំបោះបង់សម្ពើសង្គ្រោះជាតិទៅតោងសម្បានចលនាសង្គ្រោះជាតិអីព្រោះសម្បាននេះនឹងបោះបង់គណៈបក្សសង្គ្រោះជាតិដើម្បីទៅចូលទៅចរចាជាមួយបនកាន់អំណាចហ៊ុនសែនដើម្បីទប់ជើងក្រែងឲ្យពួកនេះសារជាថ្មីម្ដងទៀតក្នុងឆ្នាំ2018ខាងមុខជាមសុកបានពន្យល់ថាសំរងស៊ីមានប្រពន្ធគាត់ជូឡុងសាមូរ៉ាអ្នកស្រីមូសុខួរនិងអេងឆៃអៀងបានលោតចូលសម្ពើសង្គ្រោះជាតិទៅបើកសម្បានចលនាវិញដោយចាត់ទុកថាសម្ពើសង្គ្រោះជាតិគឿងហើយមិនអាចទៅមុខបានទៀតទេជ
จียมสกท่าสำรังซีทรบันบังการสมาคมเลือกต้องการประยุทธ์ปฏิมันอยู่ประมาณหมดนี่แต่สมาคมนี้ก็ตรึงงบถึงโดยชนะเจ้าลานาสังครูจีดมันอาจเมียนชีวิตบันยูเต้รู้สักกรรมเพียบจังลายระบบเจ้าลานานี่หนึ่งเติร์จักตุกทันเจียสักกรรมเพียบในเพโรแวก่อดอยปุ่หนแสนเจียมสกทากันนะปะสังครูจีดเนื้อเมียนรัชนาสัมปวนเรื่องม่อมจังขนงจังคราสรกหายจังสมาชิกสักกรรมจังเนี่ยกอมโตรผีจรานเนื้อกาปีอย่างมึงมัดเนื้อวัตถุเมียนกันนะปะนี่ตุกใบรถอำนาจหายย้อนหนแสนบานรมเลยอัดเติร์จิขมายหายจะได้มีอย่างเทียดบ่ไม่ดักน้อมหนึ่งกรมระบักลวนบานโลดเจ้าสัมเพอสังกรุเทียดจะจี้สัมปานเจ้าละนาได้หายโดยฉะนั้นเนี่ยได้มันพร้อมจี้สัมปานระบักเมดักน้อมสำรังสีจังปนมันตระแต่เรียบจำขณีตักน้อมสัมเพอต่อถึงหมกเทียดจีปีแซ่ปุกขมิ้งขมิ้งได้เมียนสมัติเพียบอายดักน้อมสัมเพอบ้านปรุสหกุมอันตระเทียดกุมปวงใส่ละกุมเนียบดอลรถทับิบาลหนแสนล้างจังเลียนภายในหายกิมันเตรบบองสัจจะสวัสดิ์อังโนเตโปรเจ้าละนะจิตอังกับเพียบทำไมได้หนึ่งเตรจำนายเปิดจราดับใบริบจำรายชนะสัมปวนระบักล้วนไออาทัวกาเมียนประสัตเพียบเมียนนนาตุตุสกอลด้วยขณะปะสังกุจิโนเตเยมซอกเปียวเนียวไอจ้าจ้าช่วยโจรวมขณีเรียบจำจิตบรรทอดมวยร่วมเมียนภายในนโยบายภายในวัปปะท้อภายในเศรษฐกิจหนึ่งภายในปัจจัยเกษตรสำหรับดอลอายุวชนศึกษาหนังบ่มเปะในจำนวนดังกรุบกรอนสำหรับดักนอมสรับเตอร์อนาคตเมียนแกรมตรบกับมกประเทียนเลียงสำหรังสีกลาที่ปีใส่กรมปุ่ใส่ใส่และประกาศตะคลุนเจนรีเชียนมกในขณะปะสังกุชีตบานเจนมกเวยประหาตะลุนเจมส์ซอกวิงลอยเปียอสุรจราจเอกูอักเพิ่มหนังบานโปลถ้าเจมส์ซอกกิจารกรรมยวนหนังฮุนซานเกียรติผ่องเกมันอาเจ้าเจมส์ออกดอยกรอนแต่สงสัยหนุ่มเต้ตัวใบถักเฉียกอดประกาศถักกอดเหมือนจัดตุกมาณาชีสตรอยไหลจีปีไซคือบกกลหุ่นแสนได้กอดใต้แต่ปราบมาลองหายมาลองเตียดถักกอดสระวันหุ่นแสนนะกอดหายหุ่นแสนถ้าอาละเงืออาพลีเพลือโดยเดลเนี่ยมันโจจัดหุ่นแสนหายได้ตากรอนแต่ชีวหาทรัพย์สำหรับแต่กลมอ้อยหุ่นแสนจับตัวอุดมนากอดหรือดอยสดแต่ชัดยังมันอาจดังเทียดปิดในจิตมนุษย์ตามสมใดบานเกกูแต่สังเกตมือดำใบเถื่อกาวินิชัยเติร์ตามตรงเวิร์ดวิ่งปฏิวัติการชูสังเกตเคิร์นธากรอยปีบานเถื่อลิวทอล์กโชว์ที่จะเลือกตามอันตรบันดาลซึ่งจะรอดง่ายขนมจราหนุ่ยใสที่ปิดใส่ขนมปัจจุบันเพียบในโยบายในกัมพูชีจบปีไข่เมาเนียนแนในขนมสำเพอสังกูจีดมวยจังจมหนึ่งเนี่ยในขนมสัมปันสังกูจีดมุ้ยกันจอมจีดผลคือขณะปะสังกูจีดใบเจี๊ยปีปุ๋ยเจี๊ยสายตัวใบจะกรมนิมวยนิมวยคำโรคแต่ละให้ก่อดำใบบ่ออากาศเนี่ยยกชนะกระไดก็นึกเนี่ยเนี่ยประกอบด้วยวิจารณญาณคลาเกิดถ้าบางขณะปะสังกูจีดบุกหนึ่งจารณะสังกูจีดสมานึงเถื่อกาบชนาตุมเลอรบกได้กาหุ่นแสนบานยังส้มสาโตนังกมนตรบาลุงเจมส์ซอกได้เมียนบ่มน้องบันดอกบันดาลขมิ้งขมิ้งสระกอกร้อยอ่อยเมียนสมัติเพียบดักน้มสระได้นี้ก็จิโกดังระบบปฏิวัติกาชุกได้เอาไว้ได้ยังในสระปิสระเปิลคือกาได้เจมส์ซอกดอกใดดอกเจิงชลมเชิงและสร้างคณะปะสังกุจิตตกหายตัดเจ้าลานาสังกุจิตระบบสำรังสีเจ้าปลุกยังมันดังถ้ากอดคำและสร้างคณะปะสังกุจิตตกถั่วไว้ที่บ้าเหมือนแมนสำหรับโจ้ตะบอชนอตจมูกบ้อนเจ้าประดิษฐ์ก้าตึกให้มุกเตนุตัวชีกุมรงนิทเวดอยเจตนาหรือดอยอาเจตนากระไดคือเวียบตุยนังไว้ได้กอดบันอาอังธากอดอัดเมียนจมเนื้อหรือขาบอชนอตชนะปุกกุมันนี้ในกัมพูชีตีมายื่นมันโยชรลอมตียื่นกึศฐานนี่คือชีกุมนัดเซงตรงเวิร์บสังแล้วเจมส์มีเจตนากำจัดระบบราชการปีเทศเพียบนโยบายในกัมพูชาโดยปฏิวัติการชุมเทนี่ชี้สมนุโดยเข้มสอกได้ปฏิวัติการชุกดังจมหน้าอัมพีการบอชนาทขนมระบบกุ้งมันนี่หรือขนมระบบราชการคือกเมียนปะนาอาชนะปะกันอำนาจบานเลยตุกขนมปฏิบัตินากระไดเข้มสอกที่ยีธาสภาพการประจิงประตุงขณีในกัมพูชาสับไงคือดาษากำลังปีคราวใบมวยคือยุนปีคือฉัน
បីគឺសហគមន៍ពួកបច្ចេកប្រទេសដែលជាកម្លាំងប្រទាញប្រទួងដោយប្រយោលឯចិននិងយួនគឺជាកម្លាំងតែពីរគត់ដែលប្រទាញប្រទួងយកឈ្នះចាញ់គ្នានៅក្នុងកម្ពុជាគឺជាកម្លាំងដែលជួយឧបត្ថម្ភរដ្ឋអំណាចហ៊ុនសែនផងនៅពេលណាដែលរដ្ឋអំណាចនេះនៅតែផ្ដល់ប្រយោជន៍ធំធេងឲ្យខ្លួននិងដែលអាចដកគឺរំលំអំណាចហ៊ុនសែនបាននៅពេលណាដែលហ៊ុនសែនអស់ប្រជាប្រិយភាពអស់ការគ្រប់គ្រងពីប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋក្តៅក្រហាយដោយសពថ្ងៃឯអ្នកដែលសង្ឃឹមថាសហគមន៍អន្តរជាតិឬចលនារំដោះជាតិណាមួយអាចផ្ដួលរំលំរបបហ៊ុនសែននោះគឺមិនទៅរួចទេមានម្ដងនោះជាមសុខនិយាយថាចលនាអ្វីក៏ដោយក៏ឥតមានការគ្រប់គ្រងពីសហគមន៍អន្តរជាតិតាមផ្លូវច្បាប់ដែរគាត់ដូចជាភ្លេចថាចិននិងយួនដែលបានគ្រប់គ្រងពួកខ្មែរក្រហមក្នុងទសវត្សរ៍ទី70និងសហគមន៍អន្តរជាតិដែលបានគ្រប់គ្រងភាគទី3តទល់នឹងយួននិងអាយ៉ងវៀនាទួលដែនថៃក្នុងទសវត្សរ៍ទី70ដដែលនោះគឺគេឥតបានធ្វើតាមផ្លូវច្បាប់ទេគឺពិតជាការប្រឈមគ្នារវាងមនោគមវិជ្ជាសេរីនិងមនោគមវិជ្ជាកុម្មុយនីស្តនោះឯងនេះបច្ចុប្បន្ននេះតើការប្រឈមនេះរលាយរូបបាត់ទៅហើយឬគឺអត់ទេជាក់ស្ដែងអាមេរិកនិងចិនឬអាមេរិកនិងកុម្មុយនីស្តកូរ៉េខាងជើងកំពុងតែសំញែងដាក់គ្នារាល់ថ្ងៃចំណែកនៅកម្ពុជាវិញមនុស្សកុម្មុយនីស្តកុម្មុយនីស្តតែមួយរវាងចិននិងយួនវាកំពុងតែហែកហួរប្រទេសនេះស៊ីដោយសារតែមេដឹកនាំខ្មែរឆ្លាតខាងខូចតែជាមួយខ្មែរគ្នាឯងពេកនិងអន់ក្បាលព្រមធ្វើជាខ្ញុំបម្រើចិននិងយួនដើម្បីប្រយោជន៍ផ្ទាល់ខ្លួននិងប្រយោជន៍បពុះខ្លួនជាមសុខចង់ប្រាប់ថាការរំដោះស្រុកពីរបបផ្ដាច់ការមិនអាចធ្វើទៅកើតទេបើគ្មានបរទេសណានៅពីក្រោយនោះនេះជាការពិតត្រឹមតែថាវិការបច្ចេកទេសនិងយុទ្ធឧបករណ៍តែប៉ុណ្ណោះព្រោះអ្នកដែលត្រូវងើបឡើងរំដោះស្រុកមិនមែនជាបរទេសទេតែគឺពិតជាប្រជាពលរដ្ឋខ្លួនឯងតែម្ដងការរំដោះស្រុកចេញពីក្រញាំពួកផ្ដាច់ការជាការរើបំរះរបស់ប្រជាពលរដ្ឋប្រឆាំងនឹងអំពើជិះជាន់ខូខើដែលគាត់មិនពេញចិត្តត្រូវការឲ្យបដូរចេញហើយការរំដោះស្រុកយកឯករាជ្យពីអាណានិគមយួនគឺជាការរើបំរះរបស់ប្រជាពលរដ្ឋប្រឆាំងនឹងអំពើឈ្លានពានរបស់យួននិងប្រឆាំងនឹងអំពើឈ្លានពានសេដ្ឋកិច្ចរបស់ចិនដូច្នេះប្រជាពលរដ្ឋខ្មែរត្រូវរើបំរះប្រឆាំងនឹងធម្មពលទីមិនដោយប្រជាពលរដ្ឋនៅក្នុងប្រទេសផ្ដាច់ការភាគច្រើននៅមជ្ឈមបូព៌ាដែលត្រូវងើបឡើងរើបំរះប្រឆាំងនឹងធម្មពលតែមួយគឺអំណាចផ្ដាច់ការនោះឡើយដូច្នេះប្រជាពលរដ្ឋខ្មែរត្រូវមានយុទ្ធសាស្ត្រច្បាស់លាស់ពីរដើម្បីសម្រេចគោលដៅផងដែរគឺមួយជាមួយនឹងបនផ្ដាច់ការហ៊ុនសែនមួយទៀតជាមួយនឹងចៅយួនឈ្លានពានជាមួយជនផ្ដាច់ការទង្វើខុសឆ្គងរបស់ពួកនេះមកលើសង្គមជាតិផ្ទួនហើយផ្ទួនទៀតក្លាយជាឧបករណ៍បំពន់យុទ្ធសាស្ត្រសម្រាប់រំលំពួកនេះដោយមិនចាំបាច់ច្រើនច្រើនទេព្រោះទស្សនវិស័យនយោបាយពួកនេះគឺជ្រុំជើងតែក្នុងមនោគមវិជ្ជាកុម្មុយនីសរហូតដោយស្រឡះពីឆន្ទៈប្រជាពលរដ្ឋខ្មែរជាមួយចៅយួនឈ្លានពានវិញយុទ្ធសាស្ត្រប្រើសេះ3ឬសេះ2តាមកាលៈទេសៈជាយុទ្ធសាស្ត្រសម្រាប់តែប្រើដៃបនលងីលងើបំរើអនុត្តរភាពរបស់យួនតែប៉ុណ្ណោះមិនមែនជាយុទ្ធសាស្ត្រកំចាត់កម្លាំងតស៊ូរបស់ខ្មែរអ្នកជាតិនិយមដែលគ្មានដៃប្រឡាក់ឈាមនិងមិនប្រឡាក់អំពើពុករលួយនោះទេខ្មែរអ្នកជាតិនិយមនៅសេសសល់ពីពេញលើពិភពលោកហើយគេក៏មិនអប់ដៃនៅឈាមបើភ្នែកមើលមេដាគេដកចង្ការមន់តទៅទៀតដែរសូមបីតែសំរងស៊ីក៏ចាប់ផ្ដើមញាក់រលឹកដែរបន្ទាប់ពីខំទប់ជើងក្រែឲ្យហ៊ុនសែនអស់ជាង20ឆ្នាំមកដោយទទួលតែបរាជ័យនិងការទិញទានឥតឈប់ឈរទាំងពីអ្នកវិភាគទាំងពីអ្នកគ្រប់គ្រងក៏ដោយក៏សំរងស៊ីហ៊ានប្រកាសថាហ៊ុនសែនជាជនក្បត់ជាតិជាជនដែលសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយខ្លួននឹងបង្កើតច្បាប់កាត់ទោសហ៊ុនសែនភ្លាមប្រសិនបើខ្លួនឈ្នះឆ្នោតនោះទ ույ សរលាននឹងសម្ដីដែលសំរងស៊ីខ្លួនឯងបានស្នើឲ្យបង្កើតច្បាប់លើកលែងទោសដល់អ្នកកាន់អំណាចក្រោយពីអ្នកកាន់អំណាចចុះពីអំណាចទោះបីជាអ្នកនោះមានទោសដល់របបជាតិក៏ដោយហ៊ុនសែននឹងបនបាក់ពួកបានប្រតិកម្មនិងពាក្យចោទអំពីរឿងសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយខំពន្យល់ថាប្រជាធិបតេយ្យមានលក្ខណៈខ
ខុសខុសគ្នាពីប្រទេសមួយទៅប្រទេសមួយនឹងថាពួកខ្លួនកំពុងតែដើរក្នុងគន្លងប្រជាធិបតេយ្យហើយផងកុំភ្លេចថាពួកខ្មែរក្រហមក៏ប្រើពាក្យប្រជាធិបតេយ្យផងដែរដោយហៅរបបរបស់គេថាកម្ពុជាប្រជាធិបតេយ្យកម្ពុជាកុម្មុយនីស្តម៉ាហ្វីយ៉ារបស់អាយ៉ងហ៊ុនសែនក៏ខំអួតអាងថាខ្លួនស្ថិតក្នុងគន្លងប្រជាធិបតេយ្យមួយបែបដែលប្រជាពលរដ្ឋបាត់សិទ្ធិសេរីភាពផ្ទាល់ខ្លួនបាត់យុត្តិធម៌ក្នុងសង្គមស្គាល់តែជីវភាពដុនដាបគឺជាប្រជាធិបតេយ្យមួយបែបដែលប្រជាពលរដ្ឋមិនត្រូវការមិនចង់បានតែចង់ឲ្យផ្លាស់ចេញព្រោះជាជាតិប្រជាធិបតេយ្យកវៈគឺតកកវៃពោពេញទៅដោយសេរីភាពរូតគឺភូតឡើងរៀបដោយយកកម្លាំងជាតិជាធំផ្អែកលើសតិសម្បញ្ញាមនសិការជាតិអ្នកជានិយមនិយមជាតិជាធំនិងគោលការណ៍នៃកិច្ចព្រមព្រៀងប៉ារីសថ្ងៃទី23តុលា1991ជាមូលដ្ឋានបដិវត្តការឈូកមិនមែនជាចលនាសង្គ្រោះបកទេតែជាចលនាសង្គ្រោះជាតិពិតៗដែលជាចលនារបស់ខ្មែរគ្រប់និន្នាការនយោបាយគ្រប់មជ្ឈដ្ឋានគ្រប់ស្រទាប់សង្គមទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ទាំងប្រសង់ទាំងក្រហមដែលសាមគ្គីគ្នាងើបឡើងរើបំរះយកឯករាជ្យពីយួនឈៀងពៀននិងកំចាត់របបផ្ដាច់ការចេញពីទិដ្ឋភាពនយោបាយកម្ពុជាលុះត្រាតែបានសម្រេចជោគជ័យជាស្ថាពរទោះឆាប់ឬក៏យូរក្តីជាថ្មីម្ដងទៀតបើប្រជាពលរដ្ឋយើងមិនងើបឡើងដោយអហិង្សាធ្វើបដិវត្តឲ្យបានជាដុំកំភួនបង្ហាញឆន្ទៈរបស់ខ្លួនដល់សហគមន៍អន្តរជាតិទេយើងពុំមានកត្តាឬមូលហេតុសំសួនឯណាឲ្យគេហក់មកធ្វើអន្តរាគមន៍ជួយយើងបានឡើយចក្រឡ័យក៏ទាំងឡាយណាដែលអូសទាញប្រជាពលរដ្ឋឲ្យធ្វើជាសត្វមមាញចូលភ្លើងទៅបោះឆ្នោតបង្ក្រប់ទឹកទៅទុកជើងក្រែរបស់បនអាយ៉ងផ្ដាច់ការក្នុងឆ្នាំ2018ខាងមុខនេះជាមតិជំរុញឲ្យមេដាមាតុភូមិយើងធ្លាក់ជ្រោះកាន់តែជ្រៅចូលក្នុងមាត់ខ្លាអាយ៉ងហ៊ុនសែននិងមាត់ក្រពើយួនកាន់តែឆាប់មិនងាយនឹងមានឱកាសឬបំរះរួចឡើយខ្មែរអើយញាក់ស្មារតីឡើងបើកភ្នែកឲ្យស្វាងឡើងដើរតម្រង់ទៅរកផ្លូវត្រូវតាមសមាធិធិឡើងពួកចោរវារົບគ្រប់មជ្ឈបាយដើម្បីចោតប្រកាន់យើងវាបង្កើតច្បាប់ចាប់ចងនរជនណាដែលហ៊ានមើលងាយប្រជាស្ដាស្ដាច់អញ្ញងរបស់វាវាគំរាមប្រើកំភ្លើងយន្តធំធំបាញ់បំផ្លាញទីតាំងណាដែលវាចោទថាជាទីតាំងរបស់បដិវត្តពណ៌ជាភេរវកខណៈដែលខ្លួនពួកវាសោះដែលបំផិតបំភ័យប្រជាពលរដ្ឋអំពីសង្គ្រាមពលគឺពួកវាកំពុងតែរស់ក្នុងរដ្ឋភេរវកមួយយ៉ាងជាក់ស្ដែងនោះយើងល្មមឈប់ស្ដាប់ពាក្យបោកប្រាស់របស់ពួកវាទៀតទៅឈប់កោតឈប់ញុយញោតពួកនេះទៀតក្រោកឡើងបងប្អូន